ទៅបានទៅខ្លួនខ្លួនខ្លួនបានទេម៉ែអើយបានទេហើយគេនិយាយថ្ងៃនេះអាវាមានជាតិចាំមើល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 ឡើងមកយកទុកគ្នាយកវីដេអូមកខ្ញុំមើលស្រីស្រីនៅឃើញការរៀនអត់ព្រមចេះចុះស្រះចូលដៃមិនទៅជក់លោតមួយទេត្រឡប់យ៉ាអូយូរទៅឯងណាតែជួយទួហ្នឹងខ្ញុំឃើញអានឹងសំខាន់ណាចាប់អានឹងហើយអានឹងញ៉ាំកូនត្រីយើងចាំ
ស្រែយើងលក់ស្រែ 20,000 ហ្នឹងឡូបើថាយើងចង់លក់បានប៉ុណ្្នឹងហើយម៉ែចង់ទៀតដែរយកត្រីវៀតណាមហូបចាំលើពូអ្នកយកត្រីយកមកនិយាយលក់កថាវៀតណាមទៅទិញត្រីយើងមករាប់ 20,000 ទៅទិញហូបហ៎ត្រីនេះក៏ 6,000 ហើយវាហូបទេហូបតែយ៉ាងណាមកទៀតធំយកបាយនឹងមកដល់មកកណ្ដាលហ្មងដល់បងឯងគេយកទៅចាំ